ូសាគមកានកម្មវិធីដបសោកម្ពុជាបាទជំរាបសួរទាំងអស់គ្នាអរេងនេះផ្លែកផ្លែកច្រើនផ្លែកចាំអសសួរតែតារោដូចធ្លាប់មកទៅពីក្រោយហ៎មកលើកមុនគេខ្លុំគេខ្លុំបាទឥឡូវចេញពីស្រោមហ៎ឥឡូវចេញពីស្រោមហើយឥឡូវមកសេរីភាពហ្មងបាទអូកូស៊ីនដូចលើកទី1ហ្មងចាលើកទី1បាទនិយាយកូស៊ីនត្រូវក្មួយហ៎បើម៉ាក់គេត្រូវប្អូនហ្មងទៀតហើយច្រើនម៉ែកូស៊ីនប្អូនផងពីស៊ីងដល់ក្មួយហ៎អីអត់ទេម៉ាក់ខ្ញុំត្រូវប្អូនគាត់លីស៊ីងពួកម៉ាក់ម៉ែនឹងត្រូវប្អូនអីក្មួយក្មួយដែរក្មួយទៀតសាចាស់អរេបងខ្ញុំសង្ហាមែនទៅហៅពូតែខ្ញុំហៅបងបងបងទៅបងបងហ្នឹងហើយភាសាអងអូយស្អីទៀតហ្នឹងទៀតហើយអត់ឃើញគេចង់ពងចង់ពងហ្នឹងណាញ៉ាំមកខាងខេតណាចង់ពងមកដែរទេដឹងម្ដងអូនចង់ពងមកចែកឆ្លើចងអូសាច់ឈ្នះខ្ញុំហ៎វាជាធម្មតាមនុស្សស្រីដែលមើលទៅសាច់ទលុកទលុនទៅតែចង់ពងបាច់ជាមនុស្សប្រុសមើលមកយើងហ៎ដល់ពេលអញ្ចឹងទៅចែកចងអញ្ចឹងណាកាចាំមកខ្ញុំប្រមាណភាគរយអើសម្រាប់នេះខ្ញុំសង្ឃឹមហេគេឈ្មោះអខេឈ្មោះសំណាងឯនោះមានសំណាងហៅកាដែរអូចូលទៀតហ៎កាទឹកហៅតែចឹងចាអាគេហ្វាហ្វាដែរឯកាដែរអីឈ្មោះខ្ញុំបាត់បែនតាមសន្តានអូបាទឈ្មោះមលៀនឈ្មោះហ្នឹងចាតែសុខាសុខឆាយអូនទីតើអត់ហេតុរំពឹងច្រើនទេសុំតែ50 50បានទេ50ចាបើណាអូនមើលឆ្វេងស្ដាំទុកចិត្តដាក់ជាងគេអ្នកមកមួយធាននេះអឺសិតមកសញ្ញាឯបងអត់ទេខ្ញុំមិនដែលលួចគេអត់ទេអូចាញ់គេត្រង់ទេលុយជាពាក់គេមែនតែបើថារឿងលួចមកដែរប្រព្រឹត្តហ្មងសាច់ការចុះដែរស្បាត់អត់ចុះស្បាត់ក៏អត់ដែរដែរព្រោះមនុស្សដែរធ្វើខុសមែនចាចឹងឯងនោះខ្ញុំឲ្យស្បាត់ណាអូនេះលេងឲ្យច្បាស់មិនចឹងអ្នកគ្រប់ត្រូលបងប្អូនខមមិនថាសូមឲ្យខេកសូមភ្នាល់ដាក់ជីវិតអេហើយនោះអត់អីទេខ្ញុំជឿបងខេនិយាយមែនធម្មតាខ្លួនឯងអាសានិយាយទៅគេអត់សូវជឿបើប្រាប់ជីវិតនឹងជឿតម្រងសុំដោដាក់បងចម្រងវិញនេះគេសួរគេសុំដោវិញអើឲ្យបងខេឡើងធ្វើ MC បងចម្រងបងគួយវិញគេខមមិនឡៃនេះសិនឲ្យទៅមើលនោះអូនេះហ្វេនឆាតមកហ្មងគេថាម៉េចក៏ដាក់ប្រុសនៅខាងអញ្ចឹងគេចង់ឲ្យប្រុសទៅនៅកណ្ដាលវិញចាតើតងអីអាជាស្រ័យជួយតបខមមិនហ្វេនគេថាខ្ញុំស្រ័យចាំនិយាយប្រុសគេដាក់ខាងអូប្រុសតោះឥឡូវខ្ញុំឲ្យ30ចឹងតើដល់តែបើឥឡូវចេះតើឥឡូវបញ្ឈប់ទៅសូមអូនអូនចាំបងចាចាំមិនបងមិនខ្ញុំដើរទៅបានតាហេខ្ញុំដើរទៅបានតាតើអូនម៉ែគេទៅយកម៉ែទៅឱកាសមួយនឹងទេអូចារិលបាមិនទេបាមិនទេបងបាឡេកូនកាត់បាទមុននឹងជួបជុំមានការទូទាត់ខ្ញុំមកសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មកដោយអបអសាទរទាំងអស់គ្នាសាប៊ីវឌ្ឍនៈផលិតឡើងពីស្រូវសាលៃសុតបន្តឈ្នះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័ន Mount Selection ឆ្នាំ2022 2023និងឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមៀសូមពិសារដោយការទទួលខុសត្រូវអបអសាទរវឌ្ឍនៈព្រីមៀមៀជាប់ជាស្រាបៀក្នុងចំណោមកំពូលស្រាបៀទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the World សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mount Selection ដែលជាពានរង្វាន់អស្ចារ្យបំផុត
ចម្រាញ់យកតែម៉ាកសញ្ញាស្រាបៀរតែ5ប៉ុណ្ណោះក្នុងចំណោមអឺរ៉ុបរួមម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Monsexon ឆ្នាំ2024អជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវសូមអគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសបាជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅប៉និករួមបញ្ចូលនីសូសែនដំបូងគេនៅក្នុងប្រទេសកម្ពុជាប្រឡងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពោះត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យត្រកិន Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចុះមាត់ Class A ត្រកិន Nitro ឲ្យតែជាមុននឹងកោះគម្របដបដើម្បីទទួលបានរសជាតិដ៏សម្បូរបែបត្រកិនវាផ្ដោតសុបាយជាមួយត្រកិនសូមពិសារដោយការទទួលខុសត្រូវភ័យអត់ភ័យបងភ័យមែនតើណាលេងណាបងបើជឿអត់អត់ជឿខ្ញុំភ័យនឹងញ័រដល់ត្រូវនឹងញ៉ាំបែដងទេឡំញ៉ាំបែដងហ្មងបែដងចាបើគាត់ស្ដាប់ដឹងហ្នឹងដុកដាក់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 បងកូសិននេះណាស់ដែរហ្នឹងអាកូសិនហ្នឹងមានអីស្ដាប់ទេហ្នឹងគេមានអត់ទេខ្ញុំខ្វាយខ្ញុំដុកដាក់ដុកដាក់ខ្លាចឃើញចេញលេង8មកខ្លាចគ្នានៅវាគាំងវាអីនេះធម្មតាស្ដាប់យើងខ្លាចគាំងអីតើបានទេមុននឹងជួបជុំគ្នាការទូទាត់ជាបន្តខ្ញុំមកសូមអរគុណដល់មកចាប់បឋមកម្មវិធីផ្ដាច់មុខដែរអបអសាទរទាំងអស់គ្នាស្រាបៀវឌ្ឍនៈផលិតឡើងពីស្រូវសាលីសុតបន្តឈ្នះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័ន Monsexon ឆ្នាំ2022 2023និងឆ្នាំ2024អជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវអបអសាទរវឌ្ឍនៈ Premium Beer ជាប់ជាស្រាបៀក្នុងចំណោមកំពូលស្រាបៀទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the World សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Monsexon ដែលជាពានរង្វាន់អស្ចារ្យបំផុតចម្រាញ់យកតែម៉ាកសញ្ញាស្រាបៀតែ5ប៉ុណ្ណោះក្នុងចំណោមអរ៉ុបរួមម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Monsexon ឆ្នាំ2024អជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសបាជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅប៉និករួមបញ្ចូលនីសូសែនដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពោះត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យត្រកិន Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចុះមាត់ Class A ត្រកិន Nitro អស់តែជាមុននឹងកោះគម្របដបដើម្បីទទួលបានរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដើមសុបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវអូនសាកសម្លឹងទៅខាងមុខហើយអូនឃើញកាយភ្នែកនិងវងភ័ក្ររបស់អ្នកទាំង3នៅណាគួរឲ្យទុកចិត្តជាងយកម៉ាក់ខេម៉ាក់ខេប៉ាកែកុហកអត់ទេខុសពីម៉ែតាន់ប៉ះប៉ោខ្លួនឯងមិនដឹងតែហេតុអីក៏ខ្លួនឯងខុសតាមមិនឲ្យគេយកម្ដាយម្ដាយកុហកយើងណាយើងគ្នាឯងអ្វីដែលមិននិយាយថាខ្ញុំសុខសប្បាយជាការប៉ះគ្នាឯងយីបនរោកៅណៃជឿបងសម័យឥឡូវគេថាអ្នកដែលស្និតយើងហើយលួចចាក់យើងពីក្រោយខ្នងអូយថាពេលទេយំឡើងកុំឲ្យមើលសុភាសិតច្រើនពេកតាមើលបណ្ដោយបាទសុំជួបជាមួយនឹងអ្នកខ້ອຍជើងមើលបានមើលបានគាត់ហ្នឹងបាទចុចទំនេរចូលចិត្តស្ទូចត្រីមានបងប្អូនច្រើនខ្លាចសัตว์ជាមនុស្សស្មោះមានបងប្អូនច្រើនបងប្អូនច្រើននៅក្នុងសិល្បៈមានក្រុមតកូលខាត់មានពាក់មីអូដល់សាបងចម្រុងគាត់ដឹងគ្រូសាគេខ្ញុំអត់ដែរដឹងចាអានេះជាបាត់អីបងខំចិត្តបែកបងខំចិត្តអូអីយ៉ាអូណូឃើញតែក្បត់គេសោះអូអាអេគាត់និយាយរឿងបាត់ពាក់គេមើលទីចិត្តកាប់ពិតបងជីលេងស្មោះនេះដៃគូក៏គេក៏ស្មោះដែរគេដាក់នឹងខំអត់ទេស្មោះតែដៃគូឯងអត់ទេ
ជាបន្តសូមជួបជាមួយនឹងបទបង្ខំចិត្តបែកដែលជាសិលាដើមរបស់លោកនីកូនិងកញ្ញាអាន់ជេឡាបោះផ្សាយឡើងវិញដោយរដ្ឋការនិងនិជាក្រៅជាជាងបោះតែហូតាមប្រាប់ចេញតែចាំថាធីមយើងពីណាដែលជ្រៀងព្រោះជាងគេមានតែពូនងហ្នឹងឯងហេអូច្រឡំខ្ញុំជាព្រោះជាងគេអត់តដល់វគ្គទេអូយច្រឡំវគ្គ4អូម៉ែឥឡូវអីចេះឥឡូវបងសួររដ្ឋកាគាត់លឺសំឡេងអ្នកឃើញមនុស្សម៉ាអ្នកអូយអ្នកអត់ចេញចង់វល់ហ៎បើស្រេងអត់មានដោហ្មងស្រេងហ្នឹងបងច្រើនចូលស្ទួយថៃស្មោះពូនងអើយឆ្លៃប្រពន្ធផុស6000រហូតណែស៊ីនណម៉ែផុសខ្លួនឯងឯងកាលណានិយាយស៊ីនមកណាក្នុងធីមខ្លួនឯងពូកុំហើយបើតួចេញមកក្រៅវាសន្សុកឯងអូកាកា
យូការគេទូ DJ ទូអីដែរតើអូនទូ DJ នឹងយូររបូតមួយឯងគាត់ក៏ចេះបញ្ចូលសលេងទូយើងមកដល់ហើយចឹងតែព្រោះផងហ្នឹងគេធ្វើឲ្យបើចូល ARP មើលចាំមើលចូល ARP មើលបងប្អូនច្រើននៅក្នុងសិល្បៈមានទី1បងខាត់សខីមណាទី2បងប្អូនបងពាក់មីណាអូនឯងតែគិតវិញណាមានបងពាក់មីមានបងគ្រឿនហើយនឹងក្រាន់ហើយបងប្អូនគាត់មានពោយមានម៉ានអ្នកទៀតហ៎ចောណាណាកុំឲ្យជាពីហ្នឹងអាចចូលដែរហ្នឹងអើយទៅចាំអីចេះពូណោមមិនចេះគេចេះតែហៅមករហូតទេគាត់មកច្រើនហើយតាស្មោះមួយគិតមានអីទៀតពូណោមហ្នឹងឯងខ្ញុំនិយាយតាំងដើមហេហេហើយអូយមែនអើចេះតែច្រឡំហៅប្រាប់ការពិតអាប្រាប់មកពេលទៀងផ្សេងទៅនិយាយផ្សោះស្អប់ហ្នឹងតើខ្ញុំថាប្អូនបងពាក់មីចង់លោតងាប់ហ្នឹងមែនទេតែរានេះបើមិននេះលោកកោកងាត់បានទេបងខ្ញុំរងខ្ញុំមិនចង់លោតទេខ្ញុំចង់កាច់កែងមួយជើងឲ្យទៅអស់ខ្ញុំអាចគិតថាអញ្ចឹងដែរចង់ប្រាប់នេះខ្ញុំទៅផ្ទះទៅផ្ទះទៅនិយាយចុះនិយាយចុះនិយាយចុះឥឡូវចាំមើលការសម្រេចចិត្តទៅទៅនិយាយនេះអាចដែរទៅនិយាយម្នាក់ឯងអឺស្មោះស្ទួយត្រៃបងប្អូនច្រើនមែនមែនទេពួរនៅក្នុងធីមខ្លួនឯងអាសាដើរទៅឥឡូវតាតានិយាយមួយគាត់សិនតាជៀបសួរបងអូបងគួរគេមានសួរហាត់ប្រានអញបាទក្មួយក្មួយពីក្មេងក្មួយធ្លាប់ស្ដាប់ចម្រៀងពូអត់ចម្រៀងអីដែរពូក្មួយអត់ដែរស្ដាប់ពូអូយពូតឹងម៉ែពូអាមនុស្សពងតឹងធ្រូងផងដល់បងប្រាប់អូនថាបងនីកូអូនឯងជឿបងអត់នីកោប្រាប់ថានីកោជឿអត់អូយជឿឯងបងតែនិយាយមហើមាត់ផងឥឡូវឥឡូវសុំបន្តិចមកឲ្យតម្រុយខ្ញុំមកបន្តិចមកបងទុកថាខ្ញុំនិស័យមិនអូខេតាឥឡូវចេះសុំម្នាក់ឈ្មោះពូណងតាពូណងអូខេឈ្មោះក្រាន់អូយខ្ញុំគិតថាម្នាក់នោះហើយអត់ខុសទេជឿតាមពួកគាត់ឬក៏ជឿតាមខ្លួនឯងជឿខ្លួនឯងទៅឲ្យស្រះដៃថេងឯងតែមិនមកខែមានប្រាប់ខ្ញុំថាណាគេផងមិនប្រាប់ថាក្នុងធីមខ្លួនឯងដើរតួសន្សំមានណាគេក្រៅពីបំណងណាហើយសន្សំច្រើនបំណងសន្សំរហូតដែរណាយទៅតួល្អជាអូននេះបើណាយបើគេយកបំណងហើយចង់និយាយថាបើគេយកបំណងហើយចោះចាន់រ៉ានោះបើភ្លេចគ្នាទៅអីហេប្រាប់ថាមិនចូលមិនទេតម្រុយខ្ញុំឆានម៉ែខ្ញុំឆានមិនចេញចង់និយាយថាបីអ្នកម៉ែមានត្រូវមួយមានត្រូវមួយណាទៅឈ្មោះនិយាយចុះក្រោយគេមិញខ្ញុំបញ្ញាប់ទៅ concert ជប់នេះផងអូយសាឡាខនសឺតដំណើរហើយជៀងឯងមិននមមិនខនសឺតជៀងតែគេគុណគុណណាស់មានឡើងជៀងខនសឺតទេគាត់បញ្ញាប់ទៅស្វាយរៀងវាឥឡូវស្វាយរៀងជិះទៅ1ម៉ោងជៀងដែរមានពីនេះអោតានេះណាគេនិយាយមើលពីណាគេពូនំនឹងបំក្រឿនអីអេសាមហើយគេស្មោះស្ម័គ្រមកដល់ថា3អ្នកម៉ែមានត្រូវមួយសម្រាប់ចិត្តទៅថាតើជឿរើសយកមួយណាអើអឿនល្អមិញអឿនល្អមែនបងអឿនការម៉ែផងខ្លួនឯងទៅសូវមួយហ្នឹងម៉ែសុកចិត្តផងកូនស៊ីណោះអីម៉ែអូម៉ែណោះបងនិយាយតាមម៉ែទៅស្អីចង់ម៉ែយកអីបងម៉ែគាត់ចេញតែស្មោះមកនេះម៉ែអត់ដែរស្បាត់ផងអត់ស្បាត់ទេឲ្យចាក់ក្ភ្លៀងហ្មងអូយអត់ទេម៉ែបាបអត់ឲ្យស្បាត់ទេទៅសូមសម្រេចអ្នកជ្រៀងក្រៅជញ្ជាំងគឺឲ្យលេងឈប់ទេអូយញ៉ៃលេងចេញហើយអើបងក្រានយកក្រានយកណាយកទៅម៉ែគាត់ទៅប្រាប់បាយច្បាស់សូមច្រៀងបើកជញ្ជាំងដោបានណាគាត់ដោបានណាដោបានណាដោបានអូអត់ទេឥឡូវដោអត់ដោចុះចុះដោអត់ចុះចុះចុះខ្ញុំចោលកូនខ្ញុំត្រូវបើកឆាកមួយសិនអត់ទេដោដោអត់ឡើយដោអត់អត់ទេអូនឯងចាក់លើខ្លួនឯងតាសូមច្រៀងដោតែឯងទៀតទៀងត្រូវហើយហើយដោទៅឯងទៀងត្រូវហើយដោទៅឯងដោតែប៉ុណ្ណឹងឯងឡើយ
លបលធ្វើការម្ដងលឿនលឿនមកធុញណាអូយលឿនទៅស្អីណាកាយកតែគេដកបានដកបានបានទួតហើយតាតែហើយខ្លួនឯងមួយមួយគ្រឿងណាសាធ្វើការដូច្នេះអ្នកក្រោយជញ្ជាំងគឺពូណាមពូណាមបាទបាទហើយសូមជ្រៀងបើជញ្ជាំងតាលេងយេតាលេងលោកអត់ខេមិនយីទេចង់ឲ្យអូនជឿជាក់មិនចង់ឲ្យអូនឈឺចាំខាងព្រមបងដែរថាប្រលឹងមានអ្នកខ្វល់ខ្វល់ប៉ុណ្ណាអូនមិនគិតព្រោះដួងចិត្តអូនមានមកគ្មានបំណងដល់បងពីពេលដល់មិនរីតោះអូនស្មងបើបែងដងដងខ្ញុំនេះហើយមិនរីតោះអូនស្មងបើបែងដងដងខ្ញុំនេះហើយត្រឡប់ក្រោយបងចង់អូនមានថ្មីចុះព័ត៌មានមួយទៀតអ្ហ្មេចវិញមុនហ្នឹងខ្ញុំទៅអង្គុយអាកន្លែងបន្ទប់រងចាំអាកាដើរទៅចូលទៅខ្ញុំហ្នឹងនៅមួយគ្នាទុំគ្នាបើអោយទទួលមួយគ្នាបើអោយហើយអត់ឃើញទេអត់ឃើញទេហើយចាំម៉េចក៏ចង់ឃើញគ្នាភាសាធម្មតាហ៎អូខេខ្ញុំមើលខ្ញុំថាចំអីមកហ្នឹងចាទុនអានេះមិនតែសួរគេអានេះទៅកន្លែងផ្សេងបងមកកន្លែងផ្សេងថាបងមកវិញចូលជាងដល់ពេលហើយខ្ញុំចាប់ដើមចំអាការដែលថ្នោវារត់ទ្រុងលេលើដែរខ្ញុំប្រាប់ថាអូនឯងបងមកទីគេដែរទេយ៉ាងហ្នឹងក៏ប្រាប់ខ្ញុំថាខ្ញុំមានអាការមួយទៀតខ្ញុំធ្វើសំប្រូលថ្មីជាបាត់គេណាស្អីយ៉ាងទៅដល់ពេលចឹងបាញ់ធ្លៀមដល់ពេលចឹងខ្ញុំអឺចឹងអាចុះឥឡូវសួរឲ្យតាមត្រង់អូនឯងឡើងទៅឃើញបងនោះចាដល់ពេលឯងទីមិញដឹងថាបងមែនទេតបងខ្ញុំគិតថាបងឯងដែរតែគេប្រាប់មករឿងផ្សេងហើយមួយទៀតគេប្រាប់មកហើយហីព្រោះខ្ញុំចាច់ដឹងឃើញបងឯងហីអញ្ចឹងគាត់នៅខាងក្រុមការងារគាត់ប្រាប់ឲ្យថាមួយគ្រឿនគាត់មកជៀងអ្នកផ្សេងទេមួយគូផ្សេងទេអញ្ចឹងអូនឯងកុំមួយតែលោកគេដឹងអញ្ចឹងខ្ញុំគិតថាគេប្រាប់មែនតើអញ្ចឹងអូនឯងពេលឯងចូលទៅបងភ្លៀងអត់ស្ដាប់អត់ស្ដាប់លឺឲ្យបងពងអសមរោលអត់បានបាត់លឺបាត់ហ្នឹងទេរូបអូនចោលអូនឯងដើរទៅកាត់តើក្រោយក្នុងបងខ្ញុំមិនដឹងខ្ញុំប្រញាប់ទៅដកអាហ្នឹងអូអើរតិកាឃើញបងឃើញបងត្រង់មើលឯងអត់បងព្យាយាមប្រាប់ការពិតទៅឯងតែអូខេអរគុណច្រើនបាទជំរាបសួរលោកចែមសរឿនហើយនេះគ្រឿនខ្ញុំមកវិញចាំជ្រៀងឡើងស្អីមកបាទមកមិនបានអាចារ្យក៏ទីត្រូវថាប្រណមផងគ្រឿនផងអេខ្ញុំហត់ទេណាបងគ្រឿនខ្ញុំពីលក្ខណ៍ហត់ខ្ញុំពីលក្ខណ៍ជិះដល់កាត់ស្គួតនេះចាំខ្ញុំសុំសុំមួយក្នុងអីគេមិញគេដាក់ក្នុងកម្មវិធីគេដាក់អីគេបរោះស្មោះខៃបរោះស្មោះស្មោះស្មោះត្រូវត្រូវបាយស្មោះមែនអីស្មោះត្រូវមួយទៅចាំបាយត្រូវត្រូវត្រីត្រូវ2បងប្អូនចាំត្រូវ3ខ្លាចសត្វបងខ្លាចសត្វអូខ្លាចសត្វអូបងខ្លាចសត្វមែនខ្ញុំខ្លាចសត្វកណ្ដោ
វ៉ាអូយគេនៅអូតាគីខេត្តបាត់ដំបងគេញ៉ាំដូចទៀះហើយឯងមកខ្លាចអើកាអូនឯងស្ដាប់ទម្លាប់ឲ្យបានសោះបដោយស្មោះត្រង់ហ្មងពេលអាបើក្បាលឆាកដំបងហ្នឹងគឺសលេងហ្នឹងគេដឹងគេស្រីមេក្រូឬក៏អីខ្ញុំមិនដឹងទេព្រោះអត់សលេងដូចឯងមិនទម្លាប់ហ្មងតាអត់ទេបងខ្ញុំស្ដាប់គឺបុណោមែនសលេងហ្នឹងអត់ទេមែនតាបងស្ដាប់សលេងព្រោះបុណោមែនអត់ទេបាទស្ដាប់ដំបងស្ដាប់សលេងមិនដូចម្ចាស់ដូចនេះដូចមែនម្ចាស់ដើមហ៎តោះជាងទីលោកដាំបុនរត់ដំបងនេះមែនមែនដូចបងលោកម្ចាស់នេះរៀបចំកម្មវិធីឲ្យខ្ញុំទាញសម្លេងថាធម្មកម្អោចដូចសម្លេងខ្ញុំហើយឲ្យជឿមថាឲ្យបរោះហើយខ្ញុំអស់លទ្ធភាពធ្វើប៉ុណ្ណឹងតាមពិតខ្ញុំជឿធម្មតាបរោះជាងទៀតមកឲ្យខ្ញុំធម្មតាតិចមិញតែមិនអាចជឿខ្ទាល់មែនតោះអូយមកឲ្យបាក់ស្ដាប់អូយមកព្រឿនអត់ទៅឲ្យទៀនតិចបាក់ចាំតោងគ្នាណាមិញតឹងមែនតើឲ្យតែមួយបាត់ឆ្លើយឆ្លងបាត់ស្រីប្រុសមិនទៅណាជឿតឹងធ្វើម៉េចបងមកខ្ញុំមិនអាចឈាមអ្នកចម្រៀងផងហ្នឹងអ្នកសំដែងហ្នឹងសរុបទៅរដ្ឋកាទីមិនត្រឹមត្រូវទេមុននឹងជួបជាមួយនឹងការទូទាត់ខ្ញុំសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មុខដែរអបអសាទរទាំងអស់គ្នាស្រាបៀវឌ្ឍនៈផលិតឡើងពីស្រូវសលៃសុតបន្តឈ្នះបណ្ដៃមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័ន Mon Selection ឆ្នាំ2022 2023និងឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមៀសូមពិសារដោយការទទួលខុសត្រូវអបអសាទរវឌ្ឍនៈព្រីមៀមៀជាប់ជាស្រាបៀក្នុងចំណោមកម្ពុជាស្រាបៀទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the world សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mon Selection ដែលជាពានរង្វាន់អស្ចារ្យបំផុតចម្រាញ់យកតែម៉ាកសញ្ញាស្រាបៀតែ5ប៉ុណ្ណោះក្នុងចំណោមរាប់រយម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Mon Selection ឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសបាជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅប៉និរួមបញ្ចូលនីសូសែនដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពុះពុំតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពោះត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនៅឆ្ងាញ់ចប់មាត់ក្លាសេ Dragon Nitro អស់តែជាមុននឹងកោះគម្របដបដើម្បីទទួលបានរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដើមសុបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវអេមកខ្ញុំគិតថាចំហាយគុំគួនមកមកភីយមកភីយមកមកក៏សិនជឿតែម៉ែមួយទេអីមិនគាត់ឯងចូលជើងមួយម៉ែម៉ែចូលម៉ែអត់នេះហីយល់អត់អឺណែនាំតិចគាត់នឹងគឺកូនអតីតតារាចម្រៀងក្រុមអាត់3ជំនាន់7,800ឡើងទៅនឹងស្គាល់ហើយចាប់ដល់សុំឈ្មោះក្រុមសុំឈ្មោះក្រុមក្រុមគាត់នឹងអាត់3អាត់3ខ្ញុំមិនដែលស្គាល់ខ្ញុំស្គាល់ថាករៃអាត់អូកូនស៊ីនឹងជឿព្រួនស្មើតម្រៃស្រឡាញ់ចម្រៀងអឺចូលចិត្តសប្បាយចេះបាច់គុណមានស័កចេះក្បាច់គុណយកមើលចេះចុចតាមគេតាមមានស័កចូលចិត្តសបាយស្រឡាញ់ជំនៀងសង្ស័យតែដឹងថាមនុស្សឲ្យភ្លេចទាំងឈ្មោះទៀតតោះឥឡូវចេះមិនឆ្ងល់ច្រើនជាងបាត់អីអឺនារីក្នុងសបិនបងជាអ្នកណាអូយគាត់នៅស្លាប់ក៏ដឹងព្រោះដែរនេះជាបន្តសូមជួបជួយនឹងបាត់នារីក្នុងសបិនបងគឺជាអ្នកណាដែលជាសមាជិកដើមរបស់កញ្ញាឈិនបណ្ឌិតបកស្រាយឡើងវិញដោយគូស៊ីននិងនារីក្រៅជាជាងនោះទៅទេI'm sorry.
ឲ្យអារម្មណ៍ខ្ញុំប្រែឈឺដែរទេរាប់គ្នាជាមិនសំដីបងស្រាស្រាតែសង្កត់ធ្ងន់លើចិនទូពីពិនតែចាំបែងដូងខំចិញ្ចឹមចិត្តស្រឡាញ់ក្នុងមួយជីវិតអូដើម្បីបងលាបងក្រុមយ៉ាងតែទូវេលអលអបងបារម្ភតាមខំបងអះអាងមិនអាចលីសួរអូនសួរចាំមើលសំឡេងស្រីចាអេមកគិតពីចាចាំមើលសំឡេងស្រីកើតមកមកមែនណាក្មេងទរគុណម្នាក់នេះមកប្រាប់ឈ្មោះអូនឯងកំបត់ជើងទៅឯងនេះជាខោចាអូនណាគ្នាជើងអេយីកំបត់នេះលើបយើងស្គាល់គ្នាអត់លើបយើងដែរលើជួបគ្នាអត់អត់ដឹងអេអូនមើលឯងទីមិនត្រូវទេឯងតែទ្វិញដើរស្រាទៅនិយាយផុតអូនឯងធ្វើការមួយឲ្យអូននឹងរាល់ថ្ងៃហេកបាទតម្រៃម៉ែស្រឡាញ់កូនណាស្រឡាញ់ក្នុងក្រុមខ្លួនឯងក្នុងក្រុមយើងទៀតណាស្រីស្រីសំអូមហ៎វែងខ្លីសក់វែងសក់វែងអើមានសាក់មកយ៉ាឡើសើថប់មួយខ្លួនឯងហ៎អត់សើថប់មួយខ្ញុំទៀតអូខេអូខេអូខេអត់ទេមកយ៉ាឡើជាប់ brand គេច្រើនពេករយច្បាស់ម្ល៉េះតែគេប្រាប់ចំចំច្បាស់ឡើងក្លំពេញទេអូខេកាកាឲ្យចំរៃឥឡូវកូសិនចង់សហការឬក៏ចង់ចង់ជាសត្រូវសត្រូវហ្មងកូនទេគេមកពេញមកមកបោកឯងប្រាប់ពីតាហ្នឹងផងទៀតហ៎កូនគេស្រីគេថាគេផងចាគ្នាអន់ចិត្តនេះអត់និយាយលេងសក់ខ្លីមែនស្រីអ៉ាមែនស្រីទេមែនផងទេនិយាយម៉ានស្អាតអស់ស្រីក្នុងលោកអូមកបៃទៅក្នុងវត្តអត់មានអ្នកគេតាមទេអូមកនិយាយលេងស្អាតណាស់ស្អាតហើយចង់និយាយថាកូស៊ីនអាយនឹងធ្លាប់ជួបគាត់ស្អីស្អាតសលេងឆ្មាអើអូខេអូខេតាគ្រឿងឲ្យចម្រៃហេអើស្រាញ់ឆ្កែនឹងຕົកម្ដងកណ្ដៃទៅអូនសិននឹងស្រាញ់ឆ្កែអូអូនឯងរកនឹកមើលក្រុមណែងដើរប្រាំងគេច្រើនកន្លែងដើរប្រាំងគេច្រើនហ្មងហើយគាត់នឹង BA មានតោនណែអូយមកតែមានទេខាន់អូននឹងបកែរួមកែរួមក្លែងហូតចង់ឲ្យរួមគ្នាអស់ចឹងគាត់ដើររួមតាមសារួមកន្លែងស្ទុកតែឥឡូវគេគេតាអូយចាំងខ្មែរខ្ញុំគាត់ទៅនឹងទៅឃើញអូធាត់គាត់តាទៀតអូយប៉ុណ្ណឹងឡាយឡាយធាត់គាត់កាឆ្លាអង្គខ្លែងសុំខ្លែងបៃស្លួយមួយអឺដល់ហើយខំប៉ាន់ហើយខំប៉ាន់ហ្មងកែរួមអូនមកកែរួមតាមស្ទុំគាត់ដើរប្រាំងគេរហូតអូបើទិនទៀតត្រូវទៀតមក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 ម
ែរួមបាច់ម៉ែមីអូនបាច់ហ្នឹងមីអូនហ្នឹងចូលចិត្តសុវ័យក្រុមជាមួយພັນរងណាក្រុមជាមួយພັນរងអើអូខេអរគុណមកបាទអូខេតាបាទគាត់មិនមែនអ្នកកំ្លែងគាត់អ្នកចម្រៀងអ្ហាមកទៀតមកទៀតនិយាយមកអូខេហើយនិយាយទៅគាត់ស្រីស្រីគាត់ស្រីហ្នឹងងាប់ហ្នឹងបងតាអូនឯងចេញឲ្យមើលបណ្ដោយពាក់ខោអញ្ចឹងណាហើយបងមកថាធ្វើឲ្យមកអីធីមខ្លួនឯងណាគេឡើងបងខ្លះខ្ញុំហ្នឹងណាគេឡើងបងខ្លះស្រីស្រីជីអាជីហើយប៉ារ៉េសិនដាតាឡើយសន្តានគ្នាតាឥឡូវឡាប់ហើយឡើយឡើយយើងដែរយើងដែរនិយាយក្នុងឆាតអីជាមួយគ្នាហើយឡើយខ្ញុំមិនដែរស្គាល់បងឯងផងអត់ដែរស្គាល់យ៉ាងអើយដែរស្គាល់ឡើយយើងឡើងកម្មវិធីមួយគ្នាលើកមុនតាទូសក់ឯមុនបាត់រកឃើញអត់អឺប៉ណ្ណឹងណាមិស្នេខ្ញុំធ្លាប់ខ្ចីលុយគាត់ខ្ចីលុយអត់មិនខ្ចីលុយអត់គឺកូនទីមួយ500មិនល្បីហងចាមិនបាច់ទៅ500ម៉ែតែ100ខ្មែរមិនឲ្យល្បីហងណាណានេះឲ្យគេខ្ចីលុយបានបនច្រើនណាឥឡូវចេញទៅវិញជួយសងហងចឹងព្រោះអត់ឃើញសងអរគុណសុំតាមមកដល់ពេលនេះមានអ្នកណាគេក្នុងចិត្តអាចបង្ហាញបាននេះមានម្នាក់បងណាគេអេមីលីអេមីលីអ្នកណាគេអូក្រៀមតាចេះក្បាច់គុណមិត្តភក្តិខ្ញុំដែរប្រុសស្រីហ្នឹងឯងដែលខ្ញុំគិតក្នុងចិត្តហ្មងនិយាយទៅលោកបានហ្មងសួរប្រុសស្រីស្រីតាអូននេះវាប្រុសថាមួយនេះអូននេះដល់គ្នាមិនបានបើថាអូននេះប្រុសមកប្រាប់ត្រង់ចុះមកនឹងប្តីគេដែរចង់និយាយថាបើសិនជាអេមីលីមកប្តីអាអូននេះកលៀកប្តីគេខ្ញុំប្រពន្ធគេអូប្រពន្ធគេឯងសុំសោកបើសាក់ខ្លីមែនពួកម៉ាក់ខ្ញុំនឹងឯងពួកម៉ាក់ខ្ញុំនឹងមួយចេះក្បាច់គុណមានសាក់ចូលចិត្តសុបាយវាមួយនឹងឯងចូលចិត្តសុបាយចូលចិត្តការទុកឡើងណាសាក់ឥឡូវសុំឈ្មោះមកឈ្មោះមែនបាទស៊ីបេឡាស៊ីបេឡាវ៉ាវដានេដានេដានេហ៎យ៉ាពួកបងនឹងមែននឹងឯងហើយដានេមែនពួកខ្ញុំអូខ្ញុំម៉ានេចឹងពួកកដាលវែងខ្មៅក្រឹបហ្មងហើយចូលចិត្តឈ្មោះបោកបោកអូយអូនសាន់តាសាន់តាអត់ឯងឡើយចេះស្លេងស្អីនីរតនាតែឯងបដឲ្យចោមបងមឹងនីរតនាអត់មានខ្សែពួកខ្ញុំក៏ជានីកោជាអាយដលខ្ញុំអាជាស្រីចង់ខ្ចីដៃអូននេះបងថាកម្មវិធីគេនេះអូននេះសាមុនអត់ឯងមើលវាប្រាប់ឈ្មោះបងថាថានីគ្រឹតមានប្រាប់ត្រង់ឥឡូវប្រាប់ត្រង់ទៀតតាជឿតាមពួកគាត់ឬក៏ជឿខ្លួនឯងខ្លួនឯងតាសុំឆ្លើយអេមីលីតាបើឲ្យសុំឆ្លើយពីគេពួកមកណៃម៉ែមិនស្គាល់ផងអូខេម៉ែស្គាល់ហ្នឹងមិនម៉ែប្រាប់ថាជិះវេឡាហ៎ជិះវេឡាកូនម៉ែស្គាល់ដូចគ្នាអូខេអូខេអូខេតែខ្ញុំរើអេមីលីហើយខំចិញ្ចឹមចិត្តស្រឡាញ់ក្នុងមួយជីវិតអូនដើម្បីបងលះបងគ្រប់យ៉ាងទុំមើលអលអលមកបែរាញ់ទៅមកខាងមកអាអាងមិនអាយលីលំនឹងអារម្មណ៍ស្នាមេរីក្នុងសេវនវងគេជាអ្នកដាស់រាប់មិនទេហើយរួយស្នេហ៍គេខ្ញុំចង់រៀនតាមចង់
បាទជំរាបសួរកញ្ញាអេមីលីចប់ឥឡូវដឹងតាសាក់ដឹងតាចេះច្រៀងឬក្បាច់គុណអត់ដែរដឹងសោះបងខ្ញុំបែប friend គ្នាអញ្ចឹងខ្ញុំដឹងតែចេះល្បុកកតោគុណខ្មែរឬក៏ចេះអីគេតៃខ្វាន់ដូឬចេះតៃខ្វាន់ដូបងអូអសុំសាក់ទៅតែមិនឃើញសាក់បងអើយប៉និតមួយថ្ងៃឃើញណាអឯងនៅខាងស្ដាំអូនេះសាក់គេអត់ទេនៅខាងស្ដាំអូខេអើបងប្រាប់អស់លីងហ្នឹងអញ្ចឹងខ្ញុំអត់ចេះទេធម្មតា best friend ត្រូវចេះអីចេះដូចគ្នាអត់ទេបងថ្ងៃនេះសុំអត់អូរសាតាដៃយល់តាបាច់តនយើងខ្លេមិនបានខ្លេសុំខ្វាច់ខ្លេចាំខ្លេបងមកអូយណាគេបងចឹងតបាយងើបមកឲ្យពួកម៉ាក់ខ្លេគេណាគេឲ្យខ្លេបានហ៎បងបងអញ្ជើញតតតែមកជើញអឺមកតតហេអត់តទេខ្លេគេមិនបានខ្លេទេមកចូលមកចឹងឲ្យតតអឺគាត់បានខ្លេបងអត់តបានខ្លេណានឹងស្រីកំឡុងគាត់ប៉ុណ្ណឹងយើងដែរស្រឡប់ដែរណាមួយប្របាននឹងស្រីតត់យើងក៏យើងមានក្តីសុខដែរអូយសំដីប្រុសស្មើណាខ្ញុំប្រគួតម្ដងតែគាត់ត្រូវឲ្យខ្ញុំចប់កពីខែអូនឯងធ្លាប់ប្រគួតទៀតចាំបងក៏ជំរឿជាតិតែគាត់នោះជំរឿជាតិអូអញ្ចឹងចាគាត់មិនចេះលុំលុំឯងបងចុកពោះអគុណនេះគ្រឿនឥឡូវចេះនេះនេះនេះមើលអគុណមកវិញនេះនេះអូអូអូងប់ងប់ខោខោអមលីហាទេគិតថាពូម៉ាក់ខ្លួនអាចទីត្រូវអត់ធ្លាស់ខ្ញុំគិតថាត្រូវផងហ្នឹងហើយដោយសារនៅក្រុមវិញឃើញគេប្រចាំងឲ្យមើលអសអើខ្ញុំគាត់ណាទីមួយជ្រៀងជ្រៀងក្បាច់កូនទី3សាក់ហ្នឹងប្រាប់មកលឺកោកប៉ិនទី2អស់បាត់ហ្នឹងចុកក្រោយសំឡេងចាសំឡេងចេញមកអត់លាក់ហ្មងតបងរៀងអេអេអេតបងខ្ញុំរៀងអេដូច្នេះសម្រាប់ថាកូស៊ីនពុតជីទីបានត្រឹមត្រូវមេវាបញ្ចប់ហើយចង់ដឹងថាតើនរណាគឺជាមេវាបញ្ចប់មុននឹងជួបខ្ញុំមកសូមអរគុណដល់មជ្ឈបឋមកម្មវិធីផ្ដាច់មុខដោយអបអសាទរទាំងអស់គ្នាស្រាប់មានវឌ្ឍនៈផលិតឡើងពីស្រូវសាលីសុតបន្តឈ្នះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័ន Mount Selection ឆ្នាំ2022 2023និងឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមៀសូមពិសារដោយការទទួលខុសត្រូវអបអសាទរវឌ្ឍនៈព្រីមៀមៀជាប់ជាស្រាបៀក្នុងចំណោមកម្ពុជាស្រាបៀទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the world សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mount Selection ដែលជាពានរង្វាន់អស្ចារ្យបំផុតចម្រាញ់យកតែម៉ាកសញ្ញាស្រាបៀតែ5ប៉ុណ្ណោះក្នុងចំណោមរាប់រយម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Mount Selection ឆ្នាំ2024អរជាវឌ្ឍនៈ Premium Beer សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសបាជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់បៀទឹកខ្មៅប៉ុណ្ណឹងរួមបញ្ចូលនីសូសែនដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពុះពុំតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពោះត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនឹងឆ្ងាញ់ចប់មាត់ Classic Dragon Nitro អស់តែជាមុននឹងកោះគម្របដបដើម្បីទទួលបានរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដើមសប្បាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវតាតាមជួយអ្នកខ້ອຍជាងតិចឆក់អត់ឆក់ទេចូលចិត្ត Why Goal ចូលចិត្តបាយកូនគោលកកោសំឡងកកោឲ្យមើលទៅហ៎ចេះច្រៀងគឺចិត្តសិក្សីហាហើយអីគេនំនារីឆ្ងាយខ្ញុំហ៎បងបាយកូនគោលនឹងឆ្ងាយខ្ញុំបាទនេះបាទមនុស្សប្រុសទេតែមនុស្សប្រុសចូលចិត្តសិក្សីយល់ទេឥឡូវចាំតាណាបន្តទៀតលកោនៅខាងបាយរៀង
ថ្ងៃស្អែកអូនកាអូខេជាបន្តសូមជួបជាមួយនឹងប័ត្រជំនឿប័ត្រដែលមានចំណងជើងថាថ្ងៃស្អែកអូនកាដែលជាសម្ដែងដើមរបស់លោកខេមបោះឆ្នោតឡើងវិញដោយលោកប្រូនិងអ្នកជាងក្រោយជាជាងគឺអាក្រាន ngày sáng ôn ca song xa ơi bóng ban tức phnêch chia song xa khnia yu hai srey ko dang tha thlai អូនចិត្តរៀបការតែបេដូងនេះនៅប្រាថ្នានៅស្នេហ៍ជីវ៉ាទាំងដឹងថាគ្មានផ្លូវមួយយប់ទៀតអូនទៅឃ្លាតឆ្ងាយចិត្តអើយស្អន់ស្ដាយស្ដាយស្នេហ៍ស្មុំអូនអូនកើតទាំងចិត្តមិនចង់មិនហ៊ានបង្ខំខ្លាចអប់លុបបាត់ថ្ងៃស្អែកអូនកាសងសាអើយបងបានទឹកហោះមកសំឡេងដូចហុកហុកជាងឯមិនទេនេះអូបងកាយតែញ៉ាំណាបងឲ្យលុយគេអត់គ្រប់ឯងនិយាយទៅគាត់ចំណាំដើរតួអញ្ចឹងគាត់សំឡេងមកអញ្ចឹងបណ្ដោយគាត់អ្នកចម្រៀងអ្នកសំដែងអ្នកសំដែងជំនាន់មុនអូខេខេតើមានអីចង់ប្រាប់ពីភិនភាគាត់ភិនភាងាយងាយស្រួលតម្រុយតម្រុយទេណាតម្រុយឯងខ្ញុំលឺផ្សេងមិនឯងដល់អស់ពលឹងអលេងឆក់មកលឺអីគេលឺប្រាប់បងមើលបងបងសុំអាជីពគាត់ហ្នឹងបងសុំអាជីពគាត់អាជីពអីដែរអាជីពគាត់អ្នកកំ្លែងហើយអ្នកណាគេដែលជាអ្នកណែនាំបងឯងមកលេងកំ្លែងវិញអ្នកណាគេអ្នកអីចឹងចឹងហើយណានិយាយតែប៉ុណ្្នឹងបងឯងយល់ហើយពូរៀងគាត់រៀងធាត់ហើយចូលចិត្តធ្វើច្រឹកផោះស្អាតមេក្រុមទេណាមិនកូនក្រុមទេណាអូមេក្រុមដឹងធូនសំឡេងនេះមិនមែនមេក្រុមទេតែបងឯងចាំស្ដាប់អេទី2ត្រូវចាំគេធ្វើឯណាអូខេតោះកាគាត់សង្ហាតែទៀបគាត់ឡាយចង្ហាមើលឃើញទៀបអូនឯងមើលឃើញសង្ហាឃើញគ្នាជួយចិត្តសង្ហាបែបទៀបហ្មងមនុស្សមើលភ្នែកខុសគ្នាចុះឥឡូវខ្ញុំជួយចិត្តថែមអ្នកទៀបទៀបអញ្ចឹងសង្ហាដែរហ្នឹងហើយកោជួយចិត្តពិធីកយកគាត់ថាបានចាពូកែវោហាស័ព្ទ
ឈៀងខ្ញុំមកព្រោះហ្មងស្ដាប់មិនដឹងទេថាបងណាអីណាព្រោះហ្មងលេងបើទៅប្រឡងធ្លាក់ដល់វិមុនឡើងទៅទូសខ្ញុំនិយាយកុំប្រកាន់ខ្ញុំហ៎គ្រូតែគាត់តែគាត់ពីមុននៅខេត្តលើគាត់តែគាត់នៅម្ពិញតែគាត់ណាពីមុននៅខេត្តនៅសុកនៅសុកឆែឡើយមកម្ពិញហ្នឹងយកចុកឆែមកអាពុកលាហ្នឹងហើយតែគាត់មានទ្វារចូលអើយយកតាមអូយយកដងអើគ្រូដងផ្លោះមែននៅចង្ក្រានអីមានចង្ក្រានគេនៅដៃគាត់មានស្នាមសាក់អត់បាទសុំសុំដៃគាត់មានស្នាមសាក់អីគ្រូគូអ្នកសំដែងពីមុនមកអត់ដែលមានចេះសាក់ទេអត់ទេនេះការស្រឡាញ់របស់គាត់ទេថាសំខាន់ទេបើបញ្ឆោតក៏មានសាក់អញ្ឆោតមានដែរទូអញ្ឆោតនឹងជំនាន់ប្រូដែរអូក្រែងហើយហ្នឹងគាត់ក្រោយតិចទេក្រោយតិចទេកាត់ចោលកាត់ចោលជំនាន់ជំនាន់ហ្នឹងឯងជំនាន់ហ្នឹងឯងឈប់ឈប់បាញ់ប្រាប់ឲ្យក្បែរក្បែរនេះមកអូស្រាយស្រាយថតស្រាយគាត់ណាបាទនិយាយទៅបងទៀបជាបាញ់បន្តិចអាសង្ហាដល់អាកាយយើងទៀបជាបាញ់បន្តិចតែសង្ហាអាយុបងមកគ្រឿនណាអាយុបងមកគ្រឿនកុំឲ្យបាញ់ចាប់ចិត្តយូរឥឡូវខ្ញុំនិយាយតែមួយម៉ាត់ទេបាញ់ចាំពេលបាញ់ចាំពេលបងគ្រឿននិយាយមុនហ្នឹងអត់មិនបញ្ញូនមុនពេលគេច្រៀងណាថាណាគេណាគេណាគេចាំឈ្មោះហ្នឹងអត់ពេលបងគ្រឿនដល់ខ្លួនណាគេណាគេណាគេសង្ស័យណាគេសួរហ្នឹងទៅបើតាមចិត្តខ្ញុំខ្ញុំសង្ស័យបុគ្គល2រូបណាគេណាគេទី1 DJ ពុយនុយទី DJ ពុយប៉ាពុយទី2នីក្រាន់អូអរគុណណាណាសួរទៅដល់ណាសុំឥឡូវសុំសភាសាសិនតើនិយាយសួស្ដីសួស្ដីអីអីអូនឯងសួស្ដីមិនគាត់ចំណាស់ណាស់អូនឯងសួស្ដីម្ចាស់ហ៎ជម្រាបសួរជម្រាបសួរបងជម្រាបសួរខ្ញុំស្នើសុំបើគេដាក់សម្លេងនឹងឲ្យគាត់កំបាច់ធ្វើអាម៉តងនឹងទៀតបានទេបងបាទអូនញ៉ៃមិនបងកុំជ្រើយជាត្រៃគួយបងណាអូគាត់ឲ្យតាបានលុយខ្មែរកាត់ហ្វីលីពីនអូឆ្ងាយបាត់ហើយអីណានេះណាខ្មែរឡងទៅ BA មួយគ្នាអូអត់ទៅ BA ចុងអេមើលរោបង BA គេបងអីមកជីវិតខ្ញុំនឹងមិនតន់មានផលិតផលណាហៅខ្ញុំធ្វើ BA ទេទេទៅវិញមានទេបងបាទយើងធ្វើ BA មួយគ្នាថតមកគ្រត់មកឈោះឆ្ងាយបាត់បងសុំមិនឯងម៉ាត់ទីបងចាប់កន្ទុយមើលបងចាប់កន្ទុយស្មើនឹងភីចាប់គូតអូនណាហេខ្ញុំចាប់កន្ទុយនេះខ្ញុំសុំមកបងចង់ចាប់ឯងទៅបងអូអូខេអូបាយខ្ញុំប្រាប់អាតកោតកោច័ន្ទមិនដឹងឯងអូសិនចុះមានច័ន្ទណាសួរអស់ណាសួរបានបានឡើយឥឡូវខ្ញុំសុំតែមួយម៉ាត់ទៀតបងឥឡូវកុំបងកុំពងវៀងដានខ្ញុំបងណាបងបងស្លាប់ស្គាល់ខ្ញុំអត់ស្គាល់បាសណាស់បងអើយឥឡូវដឹងខ្ញុំចូលចិត្តអីអាណាដឹងអាចូលចិត្តអីមកហូបឥឡូវមកហូបខ្ញុំចូលចិត្តអីបើឯងនិយាយការពិតមួយខ្ញុំទាយដឹងអើអូនឯងស៊ីអីស៊ីទៅអូឥឡូវមកខ្លួនឯងមកសួរអីអូនហ៎និយាយគាត់គ្រូអូខ្ញុំសង្ស័យឯងសង្ស័យបង BIG ឯនេះអរនេះជឿខ្ញុំចង់ខ្ញុំខំដាក់ចង់អរនេះបងមកបងជិះបៀជីមកមែនណាមកដើរចុះមកឮសំឡេងស្ងួនឆាក់ខឹបខឹបហ្នឹងអរនេះយកសម្រាប់ចិត្តអីឆាប់ឆាប់ឆាប់តាតែឈ្មោះមកតាឈ្មោះមកតាពុនណយចន្ទរាអូពូទេពរិនដារោរៀបច្បងទេពរិនដារោបងរងហ៎ផាន់រងហ៎ផាន់រងមិនរោហ៎បងរងណានេះមេជាប់លេងបាល់ហ៎បងក្រានក្រានផាន់រងពូរោចន្ទរាស្អីគេមិញពុនអីឥឡូវបើចិត្តខ្ញុំណាខ្ញុំមានបកគាត់រៀបរាប់មកខ្ញុំមានបកគលដែលខ្ញុំសង្ស័យតែមានបន្ទុខខ្លាំងម្នាក់ទី1 DJ ពុយនុយទី2
បងក្រាន់ទី3បងតាក់ស៊ីទី4បង BIG ដែរហើយដែរហើយបន្តខ្ញុំសម្រេចចិត្តយកមុននេះជួយជំរុញការទូទាត់ខ្ញុំសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មុខដោយអបអរសាទរទាំងអស់គ្នាស្រាមីវឌ្ឍនៈប្រឡាក់ពីស្រូវសិលៃសុតបន្តឈ្នះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័ន Mon Selection ឆ្នាំ2022 2023និងឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមសូមពិសារដោយការទទួលខុសត្រូវអបអរសាទរវឌ្ឍនៈព្រីមៀមជាប់ជាស្រាបៀក្នុងចំណោមស្រាបៀកំពូលទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the World សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mon Selection ដែលជាពានរង្វាន់ដ៏អស្ចារ្យបំផុតចម្រាញ់យកម៉ាកសញ្ញាស្រាបៀតែ5ប៉ុណ្ណោះក្នុងចំណោមអឺរ៉ុបរយម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Mon Selection ឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមសូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសប្បាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅប្រណិតរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកទេសថ្មីចុងក្រោយមានពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពណ៌ត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចុះមាត់Classe Dragon Nitro ឲ្យត្រជាក់មុននឹងកោះគម្របដបដើម្បីទទួលបានរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដើមសបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវឥឡូវបើចិត្តខ្ញុំខ្ញុំមានបកគាត់រៀបរាប់មកខ្ញុំមានបកគួរដែលខ្ញុំសង្ស័យតែមានបន្ទុកខ្លាំងម្នាក់ទី1 DJ ពុយនុយទី2បងក្រាន់ទី3បងតាក់ស៊ីទី4បង BIG ដែរហើយដែរហើយបន្តខ្ញុំសម្រេចចិត្តយកបង BIG អូយខ្ញុំចាំពាក្យកតុយគាត់មួយម៉ាត់ខ្ញុំតែងជួបគាត់ហើយស៊ីអីស៊ីទៅហ្នឹងណាអូមែនទេមែនទេមែនទេចាំតែអើយច្បាស់ហើយណាច្បាស់អូអូយអត់ទេអាពេលបងពេលបងច្រៀងចាប់សូបងមកថាអីអាក្រាន់កាយដោតែដោឃើញអត់អាកោហ្នឹងគេហៅថាក្បាច់បង្វែរស្ថានភាពហើយណាខាមិនទេហ៎អូខេតាបាទហើយអូខេដល់ដល់ទៀតទៅបាទហើយខ្ញុំប្រាប់បងឯងតាមធំឲ្យបងបាទហើយគឺចូលទៅ IG បាទច្បាស់ហើយសូមជ្រៀងបាទជិះជាងបាទបាទបាទគាត់ជ្រៀងទៅហើយបាទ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 យើងជិះទៀតអូឯដល់ឯនឹងទុំជាបងត្រូវរួមឈឺចាប់បើបងមិនស្លាប់มันพลิกสมัยหาสายใบปองโอนเรือเรียบกาโอนกลมยุ่มนากลมนึกบองไงไงสายបងឈឺមិនសោះ
បសេងគេតែជីវ៉ាគេជាប្រីបងទាំងសងសារលិចលិចបងចោះណារៀបការឲ្យស្ងប់ចិត្តក៏មានឈ្មោះនឹងឯងក្នុងខ្ញុំសង្ស័យដែរបាទជិះមានសួរលោកចែមសរ៉ាន់បាទស្អីបងគាត់ងាកមកឃើញអាក្រាន់នឹងឈើក្រៅឆាហើយបងស្អីក្រាន់ងាកមកផ្លិតអាក្រាន់ផ្លិតឃើញហើយឃើញបាទតែខ្ញុំខ្លាចល្បិចបង្វែរឋានៈកាអត់ដឹងគាត់និយាយពាក្យហ្នឹងមែនហ្នឹងហើយបាទមកខ្ញុំហ្នឹងសំជាអ្នកបោកមែនអូអូនអរគុណអូនគាត់បញ្ចេញពាក្យបងឯងតែខ្ញុំនឹកឃើញឈ្មោះបងឯងហើយតែគេពង្វក់ហ្នឹងឥឡូវចេះហេតុអីបាននឹកឃើញឈ្មោះអស់ហើយមិញហ្នឹងប៉ាប៉ុយនុយក្រាន BIG បងតាក់ស៊ីបងតាក់ស៊ីបងប្រវាយស្ថានការមកគិតថាក្រូចមិញខ្ញុំលឺ CAC ទៅនេះអូពីអាម៉ាត់ហ្នឹងបង BIG លប់និយាយចង់និយាយថាអញ្ចឹងមិញពីអ្នកចង់កតោនិយាយមិញខ្ញុំអង្គុយភ័យហ្នឹងដូចប្រាប់ប្រងខ្ញុំភ័យជាងបែរខ្ញុំភ័យដល់ខ្ញុំអាចទេខ្ញុំថាតើធ្វើស្អឺនប៉ុណ្ណឹងឲ្យមកប្រាប់ឈ្មោះអោកខ្ញុំបន្តទេមកអោកខំជឿទៅលេងហ្នឹងអីសង្ស័យចេះបងក្រានខ្ញុំស្គាល់គាត់គាត់ច្រៀងព្រោះណាមិនមកអូយអីនេះមកសុំអ៊ំអ៊ំវាខុសគាត់តែគេធ្វើសម្លេងគាត់សម្លេងក្រានហ្នឹងតិចត្រូវបាត់ហើយ 100% បាត់ហើយសម្លេងក្រានឥឡូវសួរអារម្មណ៍ក្រានវិញមកគិតថាដារ៉ូអាចទីត្រូវប្រមាណ 100% ទៀតត្រូវទេខ្ញុំមកចាំខ្ញុំអង្គុយនោះខ្ញុំសាកឡើងចង់4-10សម្លេងហ្នឹងរាវអូណាអាចខ្ញុំភ័យបំផុតហ្នឹងគ្រឿនដាហៅខ្ញុំពេញឆាកអោសួររ៉ូមកអូគាត់អោសួររ៉ូពេញឆាកហ្នឹងដូច្នេះសរុបមកហើយដារ៉ូទាយមិនត្រឹមត្រូវទេជាដៃទៅអីអរគុណអរគុណដល់ការជួបរួមរបស់ដាកុឌីសអភិទោបើមានពាក្យខុសទាស់លើសឬក៏ដោយប្រការណាមួយអចេតនាសំខាន់យើងចង់ឲ្យសុបាយបងប្អូនយើងគ្រប់គ្នាហើយពាក្យណាដែលមិនល្អឬក៏ពាក្យណាដែលបងអូនស្ដាប់ទៅមិនចូលចិត្តទៅសូមសំខាន់តែអភិទោគឺដែលសំខាន់សប្ដាហ៍ក្រោយមានអ្វីដែលផ្លាច់ថ្មីបន្តទៀតពេលនេះកម្មវិធីសូមអរគុណសូមជម្រាបលាបានដំណើរការកំសាន្តគ្រប់ទីកន្លែង